គាត់ឧទាហរណ៍តទៅនឹងត្រីកោណគេអញ្ចឹងនេះគឺជាឧទាហរណ៍វាមាន60ដឺក្រេហើយនិង120ដឺក្រេអញ្ចឹងសរុបទៅគឺវា180ដឺក្រេហើយខាងកណ្ដាលនេះគឺជារូបមន្តដែលលោកគ្រូអាចទាញនៅកម្មវិធីឆ្វេងដៃតម្លាក់មកខាងស្ដាំដៃទៅតាមរូបមន្តគាត់ហ្នឹងទៅយើងនឹងបង្កើតបានជាត្រីកោណមួយហើយ And this, maybe it looks difficult on the screen, but if you just ask the students to go outside and stand up and walk to make the shape of a triangle, they discover this easily by themselves. បាទអញ្ចឹងបើសិនបើយើងមានន័យថាឲ្យសិស្សសរសេររាងត្រីកោណហ្នឹងយើងឲ្យគាត់គូឲ្យគាត់អីវាងាយស្រួលប៉ុន្តែអានេះគឺយើងប្រើជាកម្មវិធីឲ្យគាត់សរសេរឲ្យគាត់គូជារាងត្រីកោណ Now, another very important thing in mathematics is generalization, to see more than just one case. And programming is very strong for that. And here you have an example of how, by creating programs in Scratch, students can learn to have more general solution. Here now the program, we just modify a little bit and we can create any polygon, regular polygon that we want. បាទអញ្ចឹងចំពោះកម្មវិធី Scratch ហ្នឹងគឺវាមានលក្ខណៈទូទៅកម្មច្រើនមានថាវាមានលក្ខណៈទូទៅច្រើនអញ្ចឹងគឺសិស្សគាត់អាចធ្វើការកែប្រែនៅកូដមួយចំនួនហ្នឹងដើម្បីទៅតាមរូបរាងដែលគាត់ចង់បានឧទាហរណ៍ថាគាត់ចង់សរសេរជាពហុកោណក៏ដោយគាត់សរសេរជារាងអីក៏ដោយគឺមានន័យថាគាត់អាចកែប្រែនៅកូដរបស់គាត់ហ្នឹង And when they do that, children also, the students, they can discover or understand the importance of some classic mathematical results. Here, for example, about the angles in a polygon. បាទអញ្ចឹងនៅពេលដែលសិស្សគឺគាត់បានយល់ពីប្រសិទ្ធនៃការសរសេរកូដហ្នឹងទៅទោះបីគាត់ត្រូវការសរសេរនៅពហុកោណក៏ដោយអីផ្សេងអីក៏ដោយហ្នឹងគឺគាត់អាចធ្វើការកែតម្រូវឬក៏ធ្វើការមានថាបដូរទិន្នន័យដែលគាត់សរសេរពីកូដមុនហ្នឹងអាចសរសេរជាពហុកោណហ្នឹងបាទ And here, if you look a little bit at the program, you see that what it does is first ask the user how many sides you want, and then what is the size that you want, and it uses these two information to repeat the loop, and then make a division to find the right angle that needs to be used for the polygon. បាទអញ្ចឹងលោកគ្រូអាចមើលទៅលើរូបភាពនេះអញ្ចឹងយើងត្រូវដឹងថាតើជ្រុងរបស់យើងហ្នឹងវាមានប្រមាណឧទាហរណ៍ថានៅក្នុងរូបនេះវាមានជ្រុង3អញ្ចឹងយើងត្រូវអាចឲ្យសិស្សដឹងពីទំហំនៃជ្រុងនីមួយៗអញ្ចឹងឧទាហរណ៍ថាជ្រុងទី1ជ្រុងទី2ជ្រុងទី3យើងអាចបូកបញ្ចូលគ្នាទៅហើយឲ្យសិស្សបង្កើតជាមានគាត់សរសេរជាកូដមួយដើម្បីបង្កើតជាពហុកោណហ្នឹង Here I just show you a demonstration. So when I click, it's asking me, so I say, for example, 6, and then the size I would say, I don't know, 75, and then very quickly I have the shape. បាទអញ្ចឹងកូដនេះគឺគាត់សរសេរទុកស្រាប់ហើយអញ្ចឹងគាត់គ្រាន់តែចុចនៅលើអាតុងជាតិហ្នឹងទៅគឺនឹងធ្វើឲ្យshape របស់គាត់ហ្នឹងមានចលនាគាត់អាចដាក់បងលេខទៅតាមហ្នឹង And you can see that it also can go with big numbers. បាទអញ្ចឹងដូចលោកគ្រូនៅគ្រូបានមើលទៅលើរូបភាពហ្នឹងគឺហើយម្យ៉ាងវិញទៀតក៏គាត់ក៏អាចដាក់លេខច្រើនបាននៅក្នុងហ្នឹងដែរទៅតាមទំហំនៃរូបរាង shape របស់គាត់ហ្នឹង Another kind of things that we can do when we use Scratch with students is give them challenges. And here, for example, that's a very simple challenge where I tell you already the blocks that you need, and you just have to find a way to make it work so that it's going to create this spiral. បាទអញ្ចឹងចំពោះកម្មវិធី Scratch ហ្នឹងលោកគ្រូក៏អាចដាក់មានន័យថាដាក់ជាបញ្ហាដើម្បីឲ្យសិស្សដោះស្រាយបានផងដែរឧទាហរណ៍នៅក្នុងរូបភាពនេះយើងដាក់ចេញជារូបហ្នឹងដើម្បីឲ្យសិស្សគាត់ធ្វើការសរសេរកូដហ្នឹងហើយខាងក្រោមនេះគឺជាឧទាហរណ៍ចំនួន8ដែលយើងត្រូវគុំបញ្ចូលគ្នាទៅដើម្បីបង្កើតជារូបហ្នឹងឡើង And of course you can have challenge that are a little bit more difficult. So this one, for Recording example, stopped.
is a little bit more difficult. You have more blocks, but also you have more steps to consider if you want to find the answer. បាទអញ្ចឹង Recording in progress. បាទអញ្ចឹងនេះគឺជាឧទាហរណ៍ដែលវាពិបាកជាងមុនមួយទៀតដែលយើងត្រូវដាក់ឲ្យសិស្សនៅពេលដែលសិស្សធ្វើឧទាហរណ៍មុននឹងបានហើយយើងអាចដាក់ឧទាហរណ៍នេះបន្តទៀតហើយខាងក្រោមនេះក៏ជាកូដមួយចំនួនដែលយើងត្រូវប្រមូលផ្ដុំចូលគ្នាដើម្បីទៅសេបានជា block code មួយនឹងដែរ So this is a different kind of problem solving, not exactly the same that we do in the classroom normally, but it's a very interesting way to do problem solving too. បាទអញ្ចឹងចំពោះកម្មវិធី Scratch ហ្នឹងគឺវាមិនមែនចង់ថាគ្រាន់តែឲ្យសិស្សចេះតែសរសេរកូដហ្នឹងទេវាសំខាន់ហ្នឹងគឺឲ្យសិស្សចេះដោះស្រាយរាល់បញ្ហាដែលគេជួបប្រទះ And another very important thing when we do coding, when we create program, is the idea that you can reuse the same solution that you found before, and you can transform your program to do something new. And so, for example, we can also give students programs and ask them to modify so that they will create something different. បាទអញ្ចឹងដូចតែខ្ញុំបានលើកឡើងមុនហ្នឹងដែរគឺចំណុចនេះគឺគ្រូអាចមានន័យថានៅពេលដែលយើងឲ្យសិស្សសរសេរឬក៏ចងកូដដែលគាត់បានបង្កើតតាំងពីរាងការ៉េរាងត្រីកោណអីមកហ្នឹងនៅពេលគាត់បង្កើតអានោះមកហើយយើងអាចឲ្យគាត់ធ្វើការកលៃឬក៏កែប្រែនៅទិន្នន័យមួយចំនួនដើម្បីបង្កើតជារាងថ្មីនៃលំហាត់របស់គាត់ដូចជានៅក្នុងឧទាហរណ៍នេះគឺតើតើទៅនឹងរាងការ៉េច្រើនតគ្នាហ្នឹងគឺមានន័យថាយើងឲ្យសិស្សគាត់ធ្វើការស្វែងរកដំណោះស្រាយឬក៏ធ្វើការកែតម្រូវកូដរបស់គាត់ហ្នឹងដើម្បីចេញជារូបហ្នឹង And you can see here the idea of the creator Papert when his idea was that he wanted something where the students can create things with mathematical ideas, and these are examples of things that you can create with mathematical ideas. បាទអញ្ចឹងដូចតែគោលបំណងអ្នកបង្កើត Scratch ដែលលោក Paper ហ្នឹងគឺគាត់មានគោលបំណងមួយគាត់ចង់បង្កើតកម្មវិធីហ្នឹងឡើងដើម្បីជួយដល់អ្នករៀនគណិតវិទ្យាដើម្បីគាត់មានការគិតឬក៏ការពិចារណាទៅលើការបង្កើតនៅលំហាត់ទាំងអស់ And you can use Scratch not just for doing geometry. So my examples right now were geometry, but for example, you can also do number theory. And here you have something interesting. You can look at the program and try to understand what it does. បាទអញ្ចឹងចំពោះកម្មវិធី Scratch ហ្នឹងគឺគាត់ចង់បញ្ជាក់ថាវាមិនមែនសម្រាប់ចង់ថាវាមិនមែនមានអត្ថប្រយោជន៍សម្រាប់តែអ្នករៀនធរណីមាត្រទេអញ្ចឹងវាអាចមានន័យថាសម្រាប់អ្នកចង់សិក្សាអំពីមានថាទ្រឹស្ដីលេខតើតើទៅនឹងលេខហ្នឹងក៏អាចសិក្សាបានដែរហើយក៏គាត់មាន link មួយចំនួនដែរគឺជា link ដែលយើងអាចចូលទៅសិក្សានៅចំនួនលេខបានវាស្តៀងទៅនឹងកម្មវិធី Scratch ដែរ And so you can go and try those links. And as you can see, this is also because interesting because the power of computation with big numbers. I can use a very big number, a large number, and Scratch will give me the answer. In this case, it's looking for the dividers of the numbers. បាទអញ្ចឹងចំពោះ link ដែលគាត់បានតម្លាក់ទៅឲ្យដែលគាត់ដាក់នៅលើនេះគឺនៅពេលដែលយើងចូលទៅគឺមានន័យថាយើងអាចប្រើកម្មវិធីនឹងតាក់ទងទៅនឹងចំនួនលេខហើយយើងអាចដាក់លេខបានច្រើននៅក្នុងហ្នឹងហើយយើងអាចប្រើជា if block ឬក៏ mood block នៅក្នុងហ្នឹងបាទហើយខាងឆ្វេងដៃនេះគឺជាឧទាហរណ៍លោកគ្រូគ្រាន់តែមើលទៅលើឧទាហរណ៍ហ្នឹងទៅហើយទាញដាក់ឲ្យដូចកូដដែលគាត់បានចងហ្នឹងហើយទៅគឺយើងអាចធ្វើការសិក្សាដោយខ្លួនឯងបានហើយ So again, I will take just 1 second to show it to you. If you go to the link that I have in the PowerPoint, so I can put any number that I want, even if it's pretty big, and Scratch is going to quickly check how it can be divided, and you see that now that was a big number. បាទអញ្ចឹងនៅពេលដែលគ្រូចូលទៅក្នុងកម្មវិធី Scratch តែត្រង់
divisor ហ្នឹងគួរអាចដាក់ពីប្រមាណក៏បានតែដាក់ទេអញ្ចឹងអាវាកាក់ឲ្យយើងហើយទៅតែគាត់បានបាយហ្នឹង